الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في كتاب الكريم أعوذ بالله من الشيطان الرجيم هل أتاك حديث ضيف إبراهيم المكرمين إذ دخلوا عليه فقالوا سلاما قال سلام قوم منكرون فراغ إلى أهله فجاء بعجل سمين نكنون سورة الذاريات آيات مطيبون الله سبحانه وتعالى بان ممتوتها هل أتاك حديث ضيف إبراهيم المكرمين منتها أرسل رب الله تابان مقدال نحير نوي ورمين តើតោនឹងភ្ញៀវរបស់នប៊ីអ៊ីប្រាហ៊ីមដែលមានលក្ខណៈកំកើងភ្ញៀវដែលមានកិត្តិយសដែលមកស៊ីរ៉ាអ៊ីប្រាហ៊ីមនៅក្នុងអាយ៉ានេះអាឡោះស៊ុបហានាហូវតាឡាចង់សម្ដៅលើបណ្ដាមលាអ៊ីកាត់ដែលអាឡោះស៊ុបហានាហូវតាឡាបញ្ជូនទៅបំផ្លាញក្រុមដែលប្រឆាំងនឹងនប៊ីលូតអាឡៃសាឡាមប៉ុន្តែមុនទៅដល់ស្រុកភូមិនប៊ីលូតពួកគាត់បានចូលទៅស៊ីរ៉ានប៊ីអ៊ីប្រាហ៊ីមអាឡៃសាឡាមពួកគាត់បានចូលទៅសួរសុខទុក្ខនប៊ីអ៊ីប្រាហ៊ីមអាឡៃសាឡាមនៅក្នុងអាយ៉ានេះអាឡោះសាឡាពរនីអំពីស្ថានភាពដែលពួកគាត់ទៅស៊ីរ៉ានប៊ីអ៊ីប្រាហ៊ីមអាឡៃសាឡាមដោយអល់ឡោះបានមានបន្ទូលថាហលអតាកាហឌីសឧដៃហ្វីអ៊ីប្រាហ៊ីមអល់មុករមីនមានន័យថាបានទៅដល់អ្នកហើយឬនៅរឿងរ៉ាវឬព័ត៌មានស្ដីពីភ្ញៀវរបស់នប៊ីអ៊ីប្រាហ៊ីមដែលកំកើងរបស់ភ្ញៀវជាមលាអ៊ីកាត់ជាអ្នកដែលមានកិត្តិយសអ៊ីដខលូអាឡៃហ្វកាលូសាឡាមាកាលាសាឡាមុនកោមុនមុនការូនអ៊ីដខលូអាឡៃហ្វកាលូسلاما قال سلام قوم منكرون نبدا ភ្ញៀវទាំងនោះមានថាមឡៃកាទាំងនោះបានចូលទៅសួរសុខទុក្ខនប៊ីអ៊ីប្រាហ៊ីមអាឡៃសាឡាមពួកគាត់បាននិយាយថាសាឡាមមានថាពួកគាត់បានឲ្យសាឡាមទៅកាន់នប៊ីអ៊ីប្រាហ៊ីមអាឡៃសាឡាមមានថាសូមឌូអាពីអាឡោះស៊ុបហានាតាឡាឲ្យមានភាពសុខសាន្តពេលនោះនប៊ីអ៊ីប្រាហ៊ីមក៏បានឆ្លើយតបថាសាឡាមុនកោមុនមុនការូនមានថាសូមអាឡោះស៊ុបហានាតាឡាផ្ដល់នូវភាពសុខសាន្តដល់ក្រុមដែលគេមិនស្គាល់មានថានប៊ីអ៊ីប្រាហ៊ីមអត់ស្គាល់ទេព្រោះថាមឡាអ៊ីកាតដំណែងខ្លួនជាមនុស្សមកជួបតែនប៊ីរ៉ាប់នប៊ីអ៊ីប្រាហ៊ីមដើម្បីសួរសុខទុក្ខគាត់ចឹងគាត់អត់ធ្លាប់ជួបទេបើអ្នកស្រុកគូមកគាត់គឺគាត់ស្គាល់ប៉ុន្តែនេះគឺមឡាអ៊ីកាតរបស់អាឡោះស៊ុបហានាហូវតាឡាមឡាអ៊ីកាតដល់អល់ឡោះបញ្ជូនមកអញ្ចឹងនប៊ីអ៊ីប្រាហ៊ីមថាកោមុមុងការូនជាក្រុមដែលគេមិនធ្លាប់ស្គាល់ فراغ الى اهله فجاء بعجل سمين នៅពេលនោះអ៊ីប្រាហ៊ីមអាឡៃសាឡាមបានដើរទៅស្ងាត់ស្ងាត់ទៅរកគ្រួសាររបស់លោកហើយគាត់នាំត្រឡប់មកវិញនៅកូនគោមួយក្បាលដែលសម្លេះរួចហើយចំអិនរួចរាល់មានន័យថាកូនគោគាត់មួយក្បាលដែលគេអាំងរួចនប៊ីអ៊ីប្រាហ៊ីមពេលដែលមឡៃកាទៅដល់ផ្ទះរបស់គាត់ដំណែងខ្លួនជាមនុស្សគាត់គិតថាជាមនុស្សដែលទៅសួរសុខទុក្ខគាត់ចឹងគាត់បានទៅរកភរិយារបស់គាត់ហើយក៏រស់រានទៅសម្លេះកូនគោដែលគាត់មានហើយឲ្យភរិយារបស់គាត់ចំអិនពេលចំអិនរួចរាល់គាត់ក៏យកត្រឡប់មកដើម្បីផ្ដល់ឲ្យភ្ញៀវរបស់គាត់ដោយសារគាត់គិតថាភ្ញៀវនោះគឺជាមនុស្ស فقربه اليهم فقربه اليهم قال الا تاكلون ក្រោយពេលចំអិនរួចរាល់នប៊ីអ៊ីប្រាហ៊ីមក៏បានយកគោនោះមកវិញហើយដាក់ចិត្តភ្ញៀវទាំងនោះហើយក៏អញ្ជើញភ្ញៀវនោះទទួលទានអលាតាកូលូនមានន័យថាសូមអញ្ជើញពួកអ្នកទទួលទានប៉ុន្តែ
nhiều nó dùng năng tha phù cát chi mà lại cắt đó là sư phan tala bị chun máu mình chỉ mình đầu tiên thông mà đam lại cắt đó là bị chun máu cứ phù cát đồng nai luôn chỉ mình đầu phù thái dương ở đây mới khi mà lại cắt này không được riêng đam thế đây xa mà lại cắt chỉ mặc lô đà miên là cái nào chả hay thông thiền đà nay giờ bao dương thông mà đá cứ mình ai trom mới nâng rụp riêng đam bao phù cát thì chắc mà lại cắt phải là nó hay mà cần là vì Muhammad sallallahu alaihi wasallam chỉ nói chỉ cả cái tai đầm này luôn chỉ mình nục Jibril phải đam chiêu nói với Muhammad sallallahu alaihi wasallam cứ phù cát đầm này luôn chỉ mình nục mà chiêu nói với Muhammad sallallahu alaihi wasallam hay được sa mà lại cắt chỉ nhiều đà là ở xa chắc nói phải đà phù cát đầm này luôn chỉ mình nục cứ chỉ mình nục đam miên rụp riêng sát bát phải đà phù cát đầm này luôn chỉ mình nục khuyên tha mình nói đã phục qua đồng này luôn nó cứ chỉ nét đam mê độc riêng sát bát chỉ nét đam mê độc riêng sát bát hay là không chịu nào mà sát bát đây mà lại cắt chỉ nên chỉ cả đồng này luôn phê là một chỗ nó bị cứ thế hiệp hal cal bị đã có chỉ sát bát mà nét đam mê độc riêng sát bát chỉ sát bát mà nét đam mê độc riêng sát bát chẳng như khi ta phải đại Nabi Ibrahim có điệp cha Maha tổ tụt nhiều hay đã sự rập nhiều bậc cốt hay nhiều bậc cốt ao tổ tụt tiền phải nô cốt miền ca phải khai có thay chủng lái manu tham ra manu nét mau bị ngay như cái nhà sáu mươi ca muốn ở đây sáu mươi ca dương thế cái nào thử làm nào chọn cắt phum chọn cắt đồng bòn cứ tham ra cứ phụ cốt khiên là ha khiên tật cú tha đôi dương và chữ bán là miên mao và hà tam phơi đã ai tính bán thì nó sáu mươi ca muốn sáu mươi ca bỏ ra hẳn chứ phê là khơi phiếu nó ắt ao phơi nâng a ha đã cọt chấm ăn đuối đã nơi được khẩm mốc cọt của miên ca phải khai tha chiếu nó cứ chấm lại và âu gia sa miên hôm khi phải chăng qua lu la ta khaf và bắt sharu bi wa la min alim phê nó cọt của miên ca phải khai để khả năng khlu nó bắt cọt ពេលនោះមឡៃកាតដឹងថានប៊ីអ៊ីប្រាហ៊ីមមានការភ័យខ្លាចពួកគាត់ក៏និយាយថាឡាតខាប់ជួពួកអ្នកក៏មានការភ័យជួអ្នកក៏មានការភ័យខ្លាចពួកបាសារូប៊ីវ៉ាឡាមីនអាលីមមឡៃកាតក៏ប្រាប់ទៅកាន់នប៊ីអ៊ីប្រាហ៊ីមថាពួកយើងជាអ្នកនាំសារជារ៉ាសូលដែលអល់ឡោះបញ្ជូនមកដើម្បីទៅបំផ្លាញក្រុមដែលប្រឆាំងនឹងនប៊ីឡូតហើយនៅពេលនោះមឡៃកាតនោះក៏បានផ្ដល់ដំណឹងរីករាយឲ្យនប៊ីអ៊ីប្រាហ៊ីមអាឡៃសាឡាមថាគាត់នឹងមានកូនម្នាក់ដែលជាអ្នកចេះដឹងជាអ្នកដែលមានចំណេះដឹងជ្រៅជ្រះម្នាក់នៅក្នុងសូរ៉ាផ្សេងនៅក្នុងសូរ៉ាហូតអល់ឡោះសូរ៉ាបានពណ៌នាពីកិស្សានេះដែរពីរឿងរ៉ាវនេះដែរអល់ឡោះបានមានបន្ទូលថាវឡកតយ៉ាអត់រុសូលូណាអ៊ីប្រាហ៊ីមបិលប៊ូស្រាកាលូសាឡាមាកាលាសាឡាមុំហ្វមាឡាប៊ីសាអានយ៉ាប៊ីអ៊ជលិនហានីសមានថាពុតប្រកាសណារសូលទាំងឡាយរបស់យើងមានន័យថាម្លៃកាតដល់អល់ឡោះបញ្ជូនទៅគឺបានទៅដល់អ៊ីប្រាហ៊ីមដែលនាំទៅជាមួយនៅអល់ប៊ូស្រ៉ាដំណឹងរីករាយកាលូសាឡាមាពួកគេក៏និយាយទៅកាន់អ៊ីប្រាហ៊ីមថាសាឡាមមានន័យថាសូមឲ្យអល់ឡោះសុបានដល់ផ្ដល់ភាពសុខសាន្តដល់អ្នកកាលាសាឡាមពេលនោះនៅអ៊ីប្រាហ៊ីមក៏ឆ្លើយតបនឹងសាឡាមរបស់ពួកគាត់ហ្វមាឡាប៊ីសាអានជាប៊ីអ៊ជរិនហានីសពេលនោះមិនយូរប៉ុន្មានអ៊ីប្រាហ៊ីមក៏ចូលទៅសម្លេះកូនគោដែលគាត់មានហើយចំអិនរួចរាល់យកមកជូនភ្ញៀវនោះវិញហ្វឡមារ៉ាអៃឌីយ៉ាហ៊ុំឡាតាស៊ីលូអ៊ីឡៃហ៊ឹមណាគីរ៉ាហ៊ុំវ៉ោជាសមិនហ៊ុំគីហ្វាកាលូឡាតាខាហ្វអ៊ីនណាអ៊ូរស៊ីលណាអ៊ីឡាកោមីលូតតែនៅក្នុងអាយ៉ាត់នេះមានការបកស្រាយតទៅនឹងភ្ញៀវនប៊ីអ៊ីប្រាហ៊ីមនៅពេលដែលនប៊ីអ៊ីប្រាហ៊ីមឃើញថាអាហារនោះចំអិនរួចរាល់ដាក់នៅមុខភ្ញៀវនោះគឺអត់ចាប់អាហារនោះហូបទេអញ្ចឹងគាត់ក៏ចម្លែកនៅក្នុងចិត្តហើយគាត់ក៏មានការភ័យខ្លាចពេលនោះមឡាយកាតក៏និយាយទៅកាន់អ៊ីប្រាហ៊ីមថាឡាតាខាហ្វអ៊ីនណាអ៊ូរស៊ីលណាអ៊ីឡាកោមីលូតជួនណាកុំខ្លាចប៉ុន្តែប្រកបណាពួកយើងនេះជាមឡាយកាតដែលអល់ឡោះបញ្ជូនទៅបំផ្លាញក្រុមនប៊ីលូតអាឡៃសាឡាមក្រុមដែលប្រឆាំងនឹងនប៊ីលូតអាឡៃសាឡាមវមរ៉ាតូហ៊កាអ៊ីមាតុមហ្វដហិកាត់ហ្វបាសរណាហាប៊ីអ៊ីសហាកومن وراء اسحاق ويعقوب ចំណែកភរិយារបស់អ៊ីប្រាហ៊ីមគឺសារ៉ាគាត់ក៏ច
ឈរស្ដាប់នៅទីកន្លែងដែលក្បែរនោះនៅពេលដែលទទួលបានដំណឹងនោះគាត់ក៏មានការសប្បាយរីករាយមានថានៅពេលដែលមឡៃកាត់ប្រាប់ទៅកាន់នប៊ីអ៊ីប្រាហ៊ីមថាគាត់នឹងមានកូនប្រុសម្នាក់ដែលជាអ្នកដែលមានចំណេះដឹងជ្រៅជ្រះពេលនោះគាត់ក៏សើចសប្បាយរីករាយហើយមឡៃកាត់បានផ្ដល់ដំណឹងរីករាយដល់នប៊ីអ៊ីប្រាហ៊ីមថាគាត់នឹងមានកូនម្នាក់គឺជាអ្នកសល់ហើយជាអ្នកដែលចេះដឹងគឺអ៊ីសហាកនប៊ីអ៊ីសហាកអាឡៃសាឡាមវ៉មីវ៉ារ៉ៃអ៊ីសហាកយ៉ាកូបហើយបន្ទាប់ពីអ៊ីសហាកគឺយ៉ាកូបមានន័យថាជាខ្សែស្រឡាយនប៊ីអ៊ីប្រាហ៊ីមអាឡៃសាឡាមគឺជាពូជរ៉សូលដោយសារយើងឃើញថាភរិយារបស់នប៊ីអ៊ីប្រាហ៊ីមហើយនឹងនប៊ីអ៊ីប្រាហ៊ីមគាត់អត់មានកូនជាមួយនឹងភរិយារបស់គាត់ឈ្មោះសារ៉ាស់នេះរហូតដល់គាត់មានវ័យចំណាស់ដែលជាធម្មតាមនុស្សធម្មតាគឺមិនអាចមានកូនកើតទេភរិយារបស់គាត់គិតថាគាត់មិនអាចមានកូនទេអញ្ចឹងនៅពេលដែលមឡៃកាត់ដល់ដំណឹងថាគាត់នឹងមានកូនម្នាក់ជារ៉ាសូលជានប៊ីជាអ្នកចេះដឹងឈ្មោះអ៊ីសហាកគាត់សប្បាយរីករាយហើយមានការភ្ញាក់ផ្អើលគាត់និយាយថាកាលាយាវៃឡាតាអាលីឌូវអានាអាជូស៊ូវហាដាបាលីសៃខាអ៊ីនហាដាលាស័យអ៊ុនអាជីបពេលនោះភរិយានប៊ីអ៊ីប្រាហ៊ីមសារ៉ាបាននិយាយថាចម្លែកតើខ្ញុំអាចមានកូនយ៉ាងដូចម្តេចកើតគណៈពេលដែលខ្ញុំមានវ័យចំណាស់ហើយប្តីរបស់ខ្ញុំគាត់ក៏ជាបរិសុទ្ធចំណាស់ម្នាក់អ៊ីនហាដាលាស័យអ៊ុនអាជីបនេះគឺជារឿងចម្លែកនេះជារឿងចម្លែកកាលូអតាជាប៊ីណមីនអមរិលឡាហ៍រ៉ាហ្មាតុលឡាហ៍វ៉បារកាតូហ៊ូអាឡៃគុមអាហ្លលបៃតអ៊ីនហូហមីឌុមម៉ជីដពេលនោះមឡាយកាក៏បានឆ្លើយតបថាតើអ្នកមានការភ្ញាក់ផ្អើលជាមួយនឹងកិច្ចការរបស់អល់ឡោះស្បានតឡាឬកិច្ចការរបស់អល់ឡោះនៅពេលដែលអល់ឡោះចង់បានមានអ្វីមួយដែលថាមិនអាចទៅកើតទេអល់ឡោះបង្កើតអាដាមគ្មានឪពុកគ្មានម្ដាយអល់ឡោះបង្កើតអ៊ីសាមានម្ដាយគ្មានឪពុកអញ្ចឹងអ្វីដែលអល់ឡោះស្បានតឡាចង់ឲ្យកើតឡើងគឺវានឹងកើតឡើងចំណែកអ៊ីប្រាហ៊ីមហើយនៅភរិយារបស់គាត់សារ៉ាគាត់មានវ័យចំណាស់ដែលជាធម្មតាមិនអាចមានកូនកើតវ័យរបស់គាត់គឺជិត100ឆ្នាំនៅក្នុងពេលនោះដែលជាធម្មតាគឺមិនអាចមានកូនទេអញ្ចឹងភរិយារបស់គាត់ថាតើគាត់អាចមានកូនកើតឬគណៈពេលគាត់ថានៅក្នុងវ័យហ្នឹងអញ្ចឹងម្លៃកើតក៏តបថាគុំមានការភ្ញាក់ផ្អើលនឹងកិច្ចការរបស់អល់ឡោះសុផានុតឡាព្រោះថាកិច្ចការរបស់អល់ឡោះនៅពេលដែលអល់ឡោះចង់ឲ្យវាកើតឡើងគឺវានឹងកើតឡើងរ៉ាហ្មាតុលឡាហ៍វ៉បារកាតុងជារ៉ាហ្មាតពីអល់ឡោះសុផានតឡាហើយនឹងបរិការពីត្រង់លើពួកអ្នកជាគ្រួសារអ៊ីប្រាហ៊ីមអ៊ីនហូហមីឌុមម៉ាជីដបកតអល់ឡោះជាអ្នកដែលត្រូវគេកោតសរសើរហើយនឹងលើកតម្កើងហ្វឡាម៉ាហ្ស ذهب عن إبراهيم الروع وجاءت البشرى يجادلنا في قوم لوط អល់ឡោះប្រាប់ថាក្រោយពេលដែលអ៊ីប្រាហ៊ីមបាត់អាការភ័យខ្លាចនឹងវិញមានន័យថាក្រោយពេលដែលដឹងថាភ្ញៀវដែលមកផ្ទះគាត់នេះជាមឡៃកាត់គាត់មានភាពនឹងនោនៅក្នុងចិត្តអញ្ចឹងពេលដែលដឹងពីគោលអំណងដែលភ្ញៀវនោះមកដើម្បីបំផ្លាញក្រុមដែលប្រឆាំងនឹងពីលោតក្រោយពេលដែលបាត់ការភ័យខ្លាចហើយទទួលបានដំណឹងរីករាយគាត់ចាប់ផ្ដើមជជែកជាមួយនឹងម្ដាយម្លាយកាត់តតងនឹងក្រុមរបស់នប៊ីលោតមានន័យថានៅពេលដែលម្លាយកាត់ប្រាប់គាត់ថាគាត់ទទួលបទបញ្ជាពីអាឡោះសូឡាទៅបំផ្លាញក្រុមនប៊ីលោកពេលនោះនប៊ីអ៊ីប្រាហ៊ីមគាត់សូនំពោគាត់ថាអាចពជាពេលតិចអត់គាត់ធម្មតាគាត់ជាអ្នកដែលមានចិត្តទន់អណិតស្រឡាញ់អញ្ចឹងគាត់មិនចង់ឲ្យអាសាធ្លាក់លើក្រុមនោះព្រមទេហើយគាត់គិតថាតើលោតនៅក្នុងនោះតើស្ថានភាពនេះយ៉ាងម៉េចនៅពេលដែលអាឡោះសូឡាបំផ្លាញស្រុកភូមិនោះអញ្ចឹងម្លៃកាត់ក៏បានតបទៅកាន់គាត់ថាអាឡោះសូឡាដឹងថាណាដែលនៅក្នុងស្រុកភូមិនោះខ្លះអាឡោះនៅរំដោះអ្នកដែលមានអ៊ីម៉ានហើយបំផ្លាញអ្នកដែលកាហ្វេនៅក្នុងស្រុកភូមិនោះអល់ឡោះមានបន្ទូលថាអ៊ីនអ៊ីប្រាហ៊ីមឡាហាលីមុនអវ៉ាហ៊ុមមូនីបពិតប្រកបអ៊ីប្រាហ៊ីមគឺជាអ្នកដែលទន់ភ្លន់មានការអត់ធ្មត់គាត់ជាធម្មតាស្រឡាញ់ការពន្យាពេលដាក់តនកម្មហើយគាត់ជាអ្នកដែលបទាបខ្លួនទៅជាមួយអល់ឡោះជាអ្នកសុំទូអាច្រើនទៅជាមួយអល់ឡោះស៊ុបហានតាឡាជាអ្នកដែលតូវាត់ច្រើនទៅជាមួយអល់ឡោះស៊ុបហានូតាឡាយ៉ាអ៊ីប្រាហ៊ីមអារីតអានហាザអ៊ីនហូកតជាអមរុរ៉ាប់ប៊ីកوانهم اتيهم عذاب غير مردود ملائكه كان និយាយទៅកាន់អ៊ីប្រាហ៊ីមថាអូអ៊ីប្រាហ៊ីមអារិតអានហាザមានន័យថាជោ
ដោប្រធានបតមិនច្បាស់ជជែករឿងរឿងក្រុមនាវីឡូដល់អាឡាសូឡាដាក់បតបញ្ជាអំផានយទីអ៊ីណហូកតយ៉ាអមរូរ៉ាប់ប៊ីកព្រោះថាបតបញ្ជាពីម្ចាស់របស់អ្នកគឺបានមកដល់ហើយមិនអាចកែប្រែបានទេវ៉ៃណហុំអាទីហ៊ីមអាដាបុនហ្គៃរូមរ៉ឌូប៉ុន្តែប្រការណាពួកគេនឹងត្រូវទទួលនៅអាដាបអាដាបដែលគ្មាននរណាម្នាក់អាចបដិសេធបានគឺនឹងមកដល់ពួកគាត់មានថានប៊ីអ៊ីប្រាហ៊ីមគាត់អណិតស្លាញ់អ្នកទៅនោះចាំពន្យាពេលក្រែងពួកគាត់តៅបាតក្រែងពួកគាត់វល់ប្រឡំរកផ្លូវល្អវិញឃើញថាបន្ថែមពីលើភាពកាហ្វេរបស់ក្រុមនាវីឡូតនៅសម័យកាលនោះពួកគាត់ជាអ្នកដែលស្លាញ់ភេទដូចគ្នាជាអ្នកដែលស្លាញ់ភេទដូចគ្នាប្រុសស្លាញ់ប្រុសគាត់ចោលស្ត្រីហើយនៅក្នុងកូរ៉ានអាឡោះសាឡាក៏បានពណ៌នានៅពេលដែលភៀវជាម្លៃកាត់នោះទៅជួបនប៊ីឡូតក្រោយពេលចេញពីនប៊ីអ៊ីប្រាហ៊ីមគាត់ទៅជួបនប៊ីឡូតអាឡៃសាឡាមនៅក្នុងស្រុកភូមិរបស់គាត់ហើយស្រុកភូមិនោះណាបរោះគេស្រឡាញ់ភេទដូចគ្នាអញ្ចឹងម្លៃកាត់តំណែងខ្លួនដូចយើងបានដឹងថាជាអ្នកដែលស្អាតមានរូបរាងស្អាតបាទអញ្ចឹងពេលដែលនប៊ីឡូតអាឡៃសាឡាមឃើញភ្ញៀវរបស់គាត់ពួកគាត់អត់ដឹងដូចនប៊ីអ៊ីប្រាហ៊ីមអត់ដឹងថាជាម្លៃកាត់ទេភ្ញៀវរបស់គាត់ក៏ជួបនៅក្រៅភូមិឃើញក៏នាំទៅផ្ទះរបស់គាត់ដោយលាក់បាំងមិនចង់ឲ្យអ្នកភូមិរបស់គាត់ឃើញទេពួកគាត់ដឹងច្បាស់ថាអ្នកភូមិរបស់គាត់កាលណាឃើញបរោះដែលមានរូបរាងស្អាតបានអញ្ចឹងគឺប្រកាសជាមករោដើម្បីទង្វើអាក្រក់របស់គាត់ប៉ុន្តែក្រោយមករឿងរ៉ាវនោះបានបែកការហើយអ្នកស្រុកភូមិដែលជាបរោះនោះក៏បានមករោប្រព្រឹត្តនៅទង្វើអាក្រក់ដូចអ្វីដែលពួកគាត់បានសាងពីមុនអញ្ចឹងក្រោយមកមឡៃកានោះក៏ផ្ដល់ដំណឹងដល់នប៊ីឡូតថាពួកគាត់គឺជាមឡៃកាដែលអាឡោះសាឡាបញ្ជូនឲ្យមកបំផ្លាញក្រុមអ្នកទាំងនោះអញ្ចឹងមិនចាំបាច់ប៉ៃទេពួកហ្នឹងគឺមិនអាចមកដល់ពួកគាត់ទេមានន័យថាមិនអាចជួយប៉ះពាល់ដល់ពួកគាត់ទេអញ្ចឹងមឡៃកាក៏ប្រាប់នប៊ីឡូតឲ្យនាំអ្នកដែលមានអ៊ីម៉ានចាក់ចេញពីស្រុកពូនោះពេលដែលអ្នកដែលមានអ៊ីម៉ានចេញអស់មឡៃកានោះក៏អនុវត្តនៅបទបញ្ជារបស់អាឡោះសាឡាគឺបំផ្លាញស្រុកពូនោះទៅមូលនៅសម័យកាលនោះអញ្ចឹងនៅក្នុងសូរ៉ាហ៊ូននេះអាឡោះសាឡាបានពណ៌នាបកស្រាយលំអិតតើតើនឹងកិច្ចសាររឿងរ៉ាវតើតើនឹងភ្ញៀវរបស់នប៊ីអ៊ីប្រាហ៊ីមដែរទៅសិរះគាត់នៅក្នុងសូរ៉ាអាដរីយ៉ាតអាយ៉ាទី29អល់ឡោះបានមានបន្ទូលតថាហ្វាកបាឡាទីមរ៉ាទូហ៊ូហ្វីសាររ៉ាទីនហ្វាសកាត់វ៉ាជាហាវ៉ាកាលាត់អាយូសុនអាគីមនៅពេលដែលបានលឺម្លាយកាត់ថាគាត់នឹងមានកូនសារ៉ាគាត់បានដើរចេញមកពីកន្លែងរបស់គាត់ដល់ប្រកបដោយភាពរីករាយហើយគាត់តែមុខខ្លួនឯងតិចគាត់គិតថាតើគាត់យកសោបឬយ៉ាងម៉េចគេថាស្ត្រីដែលមានវ័យចំណាស់អត់មានកូនហើយបើជាអាចទទួលបានកូននៅក្នុងវ័យហ្នឹងអញ្ចឹងគាត់តែមុខខ្លួនឯងហើយគាត់និយាយថាអាយូសុនអាគីមគាត់គឺជាអ្នកដែលមានវ័យចំណាស់ហើយធម្មតាគឺមិនអាចមានកូនកើតប៉ុន្តែអាឡោះសូឡានៅផ្ដល់កូនឲ្យគាត់នៅក្នុងវ័យនោះកាលូកាដាលីគីកាលារ៉ាប៊ូإنه هو الحكيم العليم មឡៃកាតក៏តបទៅកាន់គាត់វិញថាដូច្នោះហើយអ្វីដែលអាឡោះសុលាបានបញ្ជាក់ប្រាប់ إنه هو الحكيم العليم គាត់ប្រកាសថាអាឡោះសុលាគឺជាអ្នកដែលមានគតិបណ្ឌិតហើយនឹងដឹងបំផុតហើយនឹងដឹងបំផុតចំណុចក្នុងអាយ៉ាត់នេះគឺមានតកតងនឹងហុកមួយនៅក្នុងសាសនាអ៊ីស្លាមគឺការទទួលភ្ញៀវនៅក្នុងហាឌីសសហៃមូររ៉ាសឡោះសឡាមអានប្រសាថាមិនកានយុមីនប៊ីឡាយវ៉ាលយូមិលអាខិរហ្វាល់យុគ្រីមដៃហ្វាហូមានថាបុគ្គលណាដែលគាត់មានអ៊ីម៉ានជាមួយអល់ឡោះហើយនៅថ្ងៃអាខិរ៉ាតចូលឲ្យគាត់ផ្ដល់កិត្តិយសដល់ភ្ញៀវរបស់គាត់ចឹងភ្ញៀវដល់មកផ្ទះយើងគឺជាអ្នកដល់ម្ចាស់ផ្ទះត្រូវលើកដំកើងហើយភ្ញៀវដែលត្រូវលើកដំកើងដែលត្រូវទទួលជាលក្ខណៈពិសេសនោះគឺភ្ញៀវដល់មកពីស្រុកភូមិផ្សេងមិនមែនភ្ញៀវនៅក្នុងស្រុកភូមិជាមួយគ្នាទេណានៅក្នុងស្រុកភូមិជាមួយគ្នាយើងសេរាគ្នាធម្មតាយើងសួរសុខទុក្ខគ្នាធម្មតាហើយយើងទទួលគ្នាធម្មតាប៉ុន្តែការដែលទទួលដល់3ថ្ងៃ3យប់គឺសម្រាប់ភ្ញៀវដល់មកពីស្រុកផ្សេងព្រោះថាណានៅក្នុងស្រុកភូមិជាមួយគ្នានៅក្នុងសាសនាឥស្លាមមិនដាក់កាតព្វកិច្ចលើម្ចាស់ផ្ទះឲ្យទទួលបែបនោះទេចឹងនប៊ីអ៊ីប្រាហ៊ីមគឺជាគំរូដ៏ល្អនៅក្នុងការទទួលភ្ញៀវយើងពិនិត្យមើលអ្វីដែលអល់ឡោះបរណីប្រាប់យើងពេលដែលភ្ញៀវនោះមកដល់ផ្ទះគាត់មានន័យថាភ្ញៀវមកពីស្រុកផ្សេងដោយសារគាត់អត់ធ្លាប់ជួបមុខទេអត់ធ្លាប់ស្គាល់ទេប
bởi tại tự tâm nó như vậy cót rú rón chưa chưa đúng ăn cưới hai rú rón tới rớt ở vây đã miết nằm vây đã tuyệt chiều chẳng có tới xung là cô thoát mấy cái bàn hay dâu mà đại chiều nó phim hai cao bê là đã chơi phiêu nó tự tiền cái lại này mùi đạo lâm ạc xe có thà thà mà đa mà chắc tế nếu bê là chiều mà đạo tế mà có chia sẻ là thò mùi đá cứ ca tự tuyệt chiều đôi tự mục rút riêng tế hai chơi phiêu một cười nơi cái lại là xong xa rộp của thà phiêu đã cho tế kế tam thà mà đá còn màn ảnh cười môn chắc tế thì to là mình chắc tế kế ảnh nhạt ảnh cười nơi cái lại nha còn cười nơi cái lại nha của thà chi chi cảm một sức được bỏ kì chẳng biết là chỗ ta kế cứ trái cổ rốt mà chạp tế chẳng chạp tế cứ trái rủ rõ nơi khả năng ca chơi chiếu đồ bành cưới nơi cái này là còn kết hợp xong sở hai cả mà còn trái bắt đầu lại chiếu nơi ở vây là còn miền làm bây chí ca thật tu nhiều nơi khả năng sát sản xảy như khởi thân Nabi Ibrahim còn rủ rõ nơi khả năng ca tới chùm ăn mà hộp công sưu chiếu tha hộp bài hay nơi bà sân dịp chiêu mà đào tè dưỡng nơi trong phía bài riêng trao mọi cột bà sân ở dưỡng miền bà sân dịp chiêu màu bị sọc xếng hai công xua bị phía xa dịp chiêu thà trang hộp rồi bà ni ớt rồi bà nô ớt ni chi tưởng ngô ác sơ là thỏ bà thà chỉ thông bà đá dưỡng miền ấy dưỡng đại chút nhiều bà thà nửa bếp là dưỡng xua có thà trang hộp ớt bà nhiêu cột hiện trai bà dưỡng là cột trang hộp ớt ớt thì chẳng chỉ sơ là thỏ ở vây đại miến cứ yêu mà đại chúng con hành chơi con hộp hai chữ ca và sa đã như khinh thà là Nabi Ibrahim và dường mưa nơi không ở yết quran an con bẩm ra chiếu để quân ảnh con chiếu sâu rồi bảo Allah subhanahu taala chẳng trăng lại nhé ở lâm Islam có ban đó trăng trên nơi có môi thà mà tu chỉ miến rằng na có đời chữ ca và sa bẩm phật ca bẩm ra chiếu cứ bẩm ra để quân ảnh mình thà có ai chạ tài thì có lực tất chun chiếu để quân ảnh mình chắc té lỡ bà xa chiến khót ai đã ổng ra rồi có con trai bà khót lớp chung nhiều chẳng nửa bếp đại dương chìm chắc tế rịp trong nửa khóng ca là tù để con ánh chẳng nhiều cứ kì miên tiếp sân nạn chì mùi dừng thì khuyên tha miên nạ khá đã khót đã khót vì xa cứ nạ miên đi còn nạ miên ổng nạ khá đã khót đôi xa kê tử dụng khót hôm phung phú bây giờ thì có ổng ra phía được con ai để chứ cá có tục ai nè ổng ra và có ổng ra cái này chứ cá là ổng xa đó mình phải nhận thấy bởi tại vì mình bình lĩnh cái tên nó sẽ là khó là bình lĩnh như khi Nabi Ibrahim alaihissalam cái có phía được con ai để tên nó phải nhận thấy chẳng ai chạy tay chung nhiều lực hai chung nhiều hai chơi nhiều hộp cái này nó cũng đã nè khá còn dò hai mà đã cháu hay ổng chơi cái hộp thì mình thì còn lực ở phiếu với các hát đôi chim một trăm ở phiếu nông hôm thế còn là lực đã trao dừng tới chơi kia ở thì cao biết đã vậy mua chút nhiều cứ tới chơi chỉ sờ kho nên còn sờ sờ này sờ lắm chơi còn đã tất chơi còn xa tất đã ha chơi còn xa ha nên chỉ sờ kho là o mua nên còn sờ sờ này sờ lắm cho tao nó cả được chút nhiều và dương cũng được mua nên còn ở giờ thì hai đôi đồng lực đôi ta công xu phiếu ta trang hộp rồi bỏ nơi ớt rồi bỏ nụ ớt nhưng miền ấy đã chung qua tỉnh chỉ thông ở đó cứ phía xa Ả Rập kì miền bị mua để kênh dây thà Al-Musaviru Bakhil và đã thông ở đó đã xua phiêu nâng cứ chỉ một nụ cùng nành ớt trang ở phiêu nâng hộp ấy tỉ cô thà ớt xua phiêu là trang hộp ấy thông ở đó phiêu nâng có thể hiện trái ta có thể liền ớt trang hộp ở đây trang hộp rồi bỏ nụ ớt tỉ chân công vì phía xa chỉ mới còn miền ấy điệp chạm mà có cứ điệp chạm hỏi chân ấy chỉ sờ khò môi để không sát sanh Islam hai ta tao nó sờ khò là o để không sát sanh Islam để đại phiêu đại dương chơi mà lên té cứ tới chữ ba thà có chỉ một nụ là o cùng chơi phiêu đã mình là o chỗ té cả nên chỉ sờ khò môi để không sát sanh Islam là bị mình sanh để không ở đây mùi thà là tu sahib ila mu'minan wa la yakulu ta'amaka illa taqi mình thà cho cùng sai cúp lưng lấy từ nét đặc biệt iman nét đặc biệt iman những ai score có tham đa rob an tham đa không có tay không sai cũng thôi chỉ mình nó sân tầm nét tầm nông chúng mới có tham đa có chỉ nét chỉ mình nó score có đâu si chúng mới có tầm nét tầm nông tham đa có tay không thôi chỉ nét sân nét là sân cứ tay chỉ nét đặc biệt iman
វឡាយ៉ាកូលូតាមកៃឡាតាគីហើយកុំឲ្យហូបអាហារជាមួយអ្នកលើកលែងតែអ្នកដែលតក្វាអ្នកដែលកោតខ្លាចអល់ឡាហ៍ស៊ុបហានតាឡាចង់សម្ដៅថាអ្នកដែលស្និទ្ធស្នាលហូបអាហារជាមួយគ្នាចានជាមួយគ្នាគឺជាអ្នកដែលតក្វាប៉ុន្តែការហូបជាមួយអ្នកក្រៅម្ដងម្កាលមិនមែនស្និទ្ធស្នាលដូចអ្នកដែលហូបនៅក្នុងគ្រួសារតែមួយគឺមានបញ្ហាទេជាមួយអ្នកក្រៅគឺយើងស្គាល់រាប់អានគាត់តំណាក់តំណងជាមួយគាត់ដោយយុត្តិធម៌មិនបំពានលើគាត់ប៉ុន្តែអ្នកដែលយកជាអ្នកស្និទ្ធដែលអាហារហូបចុកជាមួយគ្នាក្នុងចានតែមួយអង្គុយជាមួយគ្នានៅកន្លែងតែមួយជាញឹកញយគឺត្រូវរើសមនុស្សជាមនុស្សដែលល្អព្រោះថាមនុស្សគឺទទួលអតិពលពីគ្នាទៅវិញទៅមកកាលណាមនុស្សមិនល្អគឺគាត់អាចជះអតិពលអវិជ្ជមានដល់អ្នកដែលអង្គុយជាមួយគាត់ហើយនៅក្នុងហាឌីសអប៊ូហ៊ូរ៉ៃរ៉ាណាប៊ីសសឡាមអានមានប្រសាសន៍ថាឆរុតអាមតាមុលវលីមាយុតអាលអលអគ្នីយ៉ាវយុតរកអលហ្វូការ៉ាណាប៊ីប្រាប់ថាអាហារដែលអក្រក់ជាងគេគឺអាហារអពីវិពីដែលគេអញ្ជើញតាអ្នកមានហើយបោះបង់ចោលអ្នកក្រមានថាតែរបស់យើងកុំឲ្យអញ្ជើញតាអ្នកមានចូលព្រោះថានៅពេលដែលអ្នកដែលគាត់រាប់អានមនុស្សគាត់បែងចែករវាងមាននិងក្រឬអើងបែបនោះគឺមិនល្អទេនៅក្នុងសាសនាឥស្លាមអញ្ចឹងសម្បីតាអាហារអពីវិពីនៅពេលប្រាប់ថាអាហារវិពីវិពីដែលអក្រក់បំផុតគឺអាពីវិពីទាំងឡាយណាដែលអញ្ជើញតែអ្នកមានទៅហូបហើយបងចៅអ្នកក្រគណៈពេលដែលអ្នកមានមិនមានតម្រូវការជួអាហារគាត់ទេអ្នកដែលមានតម្រូវការខ្លាំងគឺអ្នកក្រីក្រចឹងការអញ្ជើញនៅក្នុងពិធីអាពីវិពីគឺក៏បែងអញ្ជើញទូទៅទាំងអ្នកមានទាំងអ្នកក្រទាំងអ្នកមានទាំងអ្នកក្រនៅក្នុងចំណោមបណ្ដាសិលធម៌ល្អនៃការទទួលភ្ញៀវនៅពេលបានរំលឹកនៅក្នុងហាឌីសញៀវគឺមានសិទ្ធក្នុងរយៈពេលមួយថ្ងៃមួយយប់គឺយើងទទួលគាត់នៅអាហារដែលល្អប្រសើរជាងគេដែលយើងមានហើយនៅក្នុងសាសនាឥស្លាមហាមឃាត់ដែរការខ្ជះខ្ជាយមានន័យថាអ្នកខ្លះជួនកាលខ្លួនឯងក្រទេប៉ុន្តែខំប្រឹងលើសពីសមត្ថភាពដើម្បីទទួលភ្ញៀវពេលដែលភ្ញៀវទៅវិញគាត់ចាប់ផ្ដើមការទុកខ្ចីលុយគេដើម្បីទិញអាហារមិនច្បាស់ដល់ឋានៈនឹងទេអ្វីដែលល្អប្រសើរជាងគេដែលយើងមានក្នុងមួយថ្ងៃមួយយប់បំរើគាត់ផ្ដល់អាហារឲ្យគាត់លើសពីអ្វីដែលយើងហូបចុកប្រចាំថ្ងៃពីអ្វីដែលយើងមានប៉ុន្តែពីថ្ងៃទៀតគឺអាចផ្ដល់ឲ្យគាត់ដូចអ្វីដែលយើងហូបចុកប្រចាំថ្ងៃអញ្ចឹងចាក្នុងរយៈពេល3ថ្ងៃនេះគឺជាអំណោយសម្រាប់ភ្ញៀវហើយភ្ញៀវនៅក្នុងសាសនាឥស្លាមជំរុញគាត់មិនឲ្យនៅផ្ទះគេរហូតដល់ធ្វើឲ្យម្ចាស់ផ្ទះគេមានការលំបាកទេចឹងត្រឹម3ថ្ងៃនេះច្រើនបំផុតលើសពីនោះគឺសតតកោះម្ចាស់តែគាត់ចង់ទទួលមិនចង់ទទួលគឺជាសិទ្ធិរបស់គាត់ចឹងភ្ញៀវដែលទៅផ្ទះគេទៅខេត្តឧទាហរណ៍យើងទៅខេត្តឬឆ្លងប្រទេសទៅមិត្តភ័ក្តិឬក៏បងប្អូនយើងត្រូវគិតគូរទៅតើតើបញ្ហានឹងធ្វើយ៉ាងណាកុំឲ្យបង្កផលលំបាកដល់ម្ចាស់ផ្ទះបង្កផលលំបាកដល់ម្ចាស់ផ្ទះចឹងនៅក្នុងចំណោមបណ្ដាសិលធម៌នៅក្នុងការទទួលភ្ញៀវនៅពេលដែលយើងផ្ដល់អាហារឲ្យគាត់ឬក៏ផ្ដល់អ្វីមួយដល់គាត់គឺយើងត្រូវឲ្យអតិភិបទៅលើអ្នកខាងស្ដាំមុននេះជាសុណាណាវីមានន័យថាយើងចាក់ទឹកឬក៏ផ្ដល់អាហារឲ្យគាត់គឺឲ្យអ្នកនៅខាងស្ដាំដៃមុនហើយបន្តមកគឺត្រូវគិតគូរអ្នកដែលមានវ័យចំណាស់មានន័យថាឲ្យអតិភិបលើគាត់អ្នកដែលមានវ័យចំណាស់គឺមានអតិភិបលើក្មេងជាក្មេងអញ្ចឹងចំណុចនេះជាចំណុចដែលត្រូវយកចិត្តទុកដាក់ដែរជាចំណុចដែលត្រូវយកចិត្តទុកដាក់ដែរហើយជាសំណាស់មួយដែរពេលដែលភ្ញៀវលាយើងទៅវិញម្ចាស់ផ្ទះក៏បីជូនភ្ញៀវចាំកុំឲ្យពេលភ្ញៀវទៅវិញភ្ញៀវដើរចេញទៅយើងនឹងអង្គុយលើកៅអីក្នុងផ្ទះដដែលនេះជាទង្វើខ្វះសីលធម៌មួយនៅក្នុងសាសនាឥស្លាមចឹងម្ចាស់ផ្ទះក៏បីដើរចេញជាមួយគ្នារហូតដល់យ៉ាងហើយណាមាត់ទ្វាររបស់គាត់ឬក៏លបងផ្ទះរបស់គាត់មានថាក៏បីជូនភ្ញៀវនៅពេលដែលភ្ញៀវត្រឡប់ទៅវិញចឹងនេះជាសីលធម៌មួយចំនួនទាក់ទងនឹងការទទួលភ្ញៀវនៅក្នុងសាសនាឥស្លាមរបស់យើងហើយភ្ញៀវដល់វយិបយើងទទួលនៅក្នុងកម្រិតនោះដោយបានរំលឹករួចថាជាភ្ញៀវដែលមកពីស្រុកភូមិផ្សេងចំណែកភ្ញៀវនៅក្នុងស្រុកភូមិរបស់យើងគឺចាត់ទុកថាជាការសិរាគ្នាធម្មតាយើងទទួលនៅក្នុងកម្រិតធម្មតាប៉ុន្តែមិនវយិបទទួលគាត់3ថ្ងៃ3យប់ដោយភ្ញៀវដែលមកពីស្រុកភូមិឆ្ងាយនោះទេតែយើងសម្រាប់ដំណឹងសិនក្នុងចាំសាឡាត سبحانك الله وبحمدك اشهد ان لا اله الا انت استغفرك واتوب اليك وصلى الله على نبينا محمد وعلى اله وصحبه اجمعين